việc xua lập phú và ở phú nhóm cứ chia dù bị chôn smart chat của ông ca áp vào xâm lý giả cũng để học cách thay BCP chẳng thay này phong đại phú nhóm ở ban một đò bộ ra tập ba bộ lập phú có miền chia sẻ nuôi khác khác trong ở lập phú chui bẩn dơ các đồ chơi chui bỏ sai nơi ở ban nhà hàng một dòng nuôi chẳng lập phú chẳng ở chia được bông xong ở lập phú chơi prap bị chung mua hàng tuần thì được bỏ lập phú tích lập phú bạn nhóm nị pon ko ba rat ban long thnaut chmu chum pau a ta leik 21718 wo ba lu pu ko che lu pu me po nei rat ban khom long thnaut ajang lu pu tau sop tngai po no ko ba bo lu pu ni mien kamlang praman neak dai lu pu ba kamlang bo khnyom sop ngai bok tang ruk khnyom chumnuon 5 neak srai 2 pro 3 ba ba pu de sa tae kamlang ពូបើស្រុកទៅមានប្រាំអ្នកទេនៅក្នុងហ្នឹងមានប្រុសតែ3អ្នកទេបាទធម្មតាតើតែប្រុសក៏យើងចាត់ឲ្យគាត់យកលបាត់ត្រេលពូបាទគំឡងប៉ុណ្ណឹងគ្រប់គ្រាន់ទៅលពូលពូបើសិនជាចិត្តពូតែម្ដងចិត្តថាត្រូវការកម្លាំងប្រហែលជាប្រមាណអ្នកទៀតដើម្បីយើងបំពេញតម្រូវការយើងលបាត់ឲ្យនឹងបំដាសេវានៅបោះអោគ្រាន់ទៅលពូបើនិយាយពីកម្លាំងបោះខ្ញុំនេះវាតិចតួចណាស់ប៉ុន្តែយើងធ្វើឲ្យមួយពឹងផ្អែកទៅលើកម្លាំងស្រុក កម្លាំងប្រជាការពារភូមិយើងសហការជាមួយទើបអាចដឹកនាំបានបើនិយាយពីសក្តិត្រូវការបោះប៉ុស្តិ៍នីមួយៗកម្លាំងត្រូវការចាប់ពី12នាក់ឡើងនោះគ្រប់គ្រាន់ហើយព្រោះភូមិសាស្ត្ររបស់យើងវាធំណាស់ទីមួយខ្ញុំទីរួមស្រុកផងចឹងប្រជាពលរដ្ឋ នឹងទី2សកម្មភាពក៏វាសបូរដែរតែនៅយើងនេះណាដោយសារយើងទីរួមស្រុកអញ្ចឹងចំណាក់ស្រុកចំណាក់អីកម្លាំងយើងប៉ុណ្ណឹងមិនអាចនេះបានទេអញ្ចឹងយើងត្រូវការពឹងពាក់ទី1ជាការពារទី2មេភូមិមនុស្សភូមិនិងជាពលរដ្ឋដែលរីកើយើងចំណាក់ស្រុកចំណូលស្រុកបាទអញ្ចឹងលោកពូមាន ហើយការថែស្នាសុំកម្លាំងបន្ថែមទេឬក៏យើងនៅចង់ពឹងផ្អែកលើកម្លាំងស្រុកជួយទៀតបាទសំណុំពរបស់ខ្ញុំហ្នឹងគឺចង់ឲ្យមានកម្លាំងបន្ថែមព្រោះអីប្រជុំម្ដងម្ដងមេពន 6 1គ្រប់ប៉ុស្តិ៍គឺសំណុំពរឲ្យមានកម្លាំងបន្ថែមដើម្បីងាយស្រួលក្នុងការគ្រប់គ្រងភូមិសាស្ត្ររបស់យើងបាទហើយនឹងងាយស្រួលក្នុងការ អន្តរាគមដែលមានបញ្ហាម្ដងម្ដងយើងខ្ញុំបានដាក់ស្នាទៅប្រហែលដងហើយណាកំពុងមូលហេតុអីបានយើងអត់ទាន់មានកម្លាំងគ្រប់ក៏យើងស្នាច្រើនលើកដែរការងារនេះមិនមែនយើងសំណពោនេះទេណាដោយនេះជាការងាររបស់ក្រសួងមហាផ្ទៃណាបើហកបើកម្លាំងបកគាត់ បើក្រុមបកគាត់រើសអានឹងទៅមានណាហើយយើងច្បាស់ទៅចូលម្ដងម្ដងមិនមែនយកម្ដងដប់អ្នកទេមកប្រទេសកម្ពុជាដឹងស្រេចហើយខេត្តណាស្រុកណាក៏នេះដែរណាបាទប៉ុន្តែទោះបីជាកម្លាំងយើងមានតិចមែនតែក្នុងនាមកំពុងជាមានប៉ុស្តិ៍នៅក្នុងថ្នោតកំពុងតាំងចិត្តបែបណាដែរជាមួយនឹងកម្លាំងប៉ុណ្ណឹងក្នុងការធានាសុវត្ថិភាព ការយើងលបាត់ពេលយកឲ្យជូនពលរដ្ឋដើម្បីគាត់មានភាពកត់ត្រាដើម្បីបណ្ដាលម៉ោងណាពេលណាគាត់ធ្វើអត់មានខ្លាចរអាចឹងណាយ៉ារឿងខ្ញុំក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំប៉ុស្តិ៍ការងារទាំងអស់សំខាន់បំផុតយើងត្រូវហ៊ានអត្តនោម័តដល់ផ្ទាល់ខ្លួនឯងនិងសភាពការកើតឡើងយើងត្រូវរៀបការដល់មេកើបរបស់យើងថ្នាក់លើ ហើយយើងតាំងចិត្តថាត្រូវធ្វើអ្វីមួយឲ្យបានពិតមែនកម្លាំងតិចប៉ុន្តែយើងត្រូវប្រឈមនឹងតាំងចិត្តខ្លួនឯងទើបអាចធ្វើបាន